បាទក៏សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាដែលជាអតិថិជនរបស់ Smart Robot Shop Care ទាំងចាស់ទាំងថ្មីទាំងអស់គ្នាបាទហើយជាពិសេសសម្រាប់បងប្អូនឬក៏បងបងដែលចង់បានប្រភេទ drone ដែលយកទៅរៀនលេងដំបូងដំបូងហើយមានកាមេរ៉ាមាន sensor ការពារបុកប៉ះសម្រាប់ drone K611 Max នេះគឺជាប្រភេទ drone មួយដែលយើងរៀនលេងរៀនប្រើសម្រាប់ drone នេះគឺជាប្រភេទ drone មួយដែលប្រើប្រាស់នៅ motor ធំឬក៏គេហៅថា motor brushless ឬក៏ motor ដែកហើយ drone នេះមានកាមេរ៉ាចំនួន2គឺកាមេរ៉ាខាងមុខគឺយើងអាចសេរីកាច់ចុះកាច់ឡើងបានតាម tele remote control ហើយនឹងមានកាមេរ៉ានៅខាងក្រោមមួយទៀតបងប្អូនគ្នាយើងអាចធ្វើការផ្លាស់ប្ដូរនៅ switch on ឬក៏ switch off នៅកាមេរ៉ានៅខាងមុខឬក៏ខាងក្រោមបានដោយបងប្អូនអរគ្នាបានឃើញចឹងសម្រាប់ drone K 611 Max នេះគឺខ្ញុំបង្ហោះនៅក្នុងហាងរបស់ខ្ញុំហើយគឺយើងហោះនេះគឺហោះនឹងមែនតើបងប្អូនគ្នាហើយសម្រាប់ការលេងនៃ drone K11 Max នេះគឺខ្ញុំតែងបានធ្វើវីដេអូយូរណាស់មកហើយហើយ drone នេះក៏មានវត្តមានយូរមកណាស់ណាស់មកហើយដែរប្រហែលជាខ្ទង់កន្លះឆ្នាំដែរហើយ drone នេះហើយតម្លៃនៃ drone នេះគឺយើងនឹងលក់ជូនដល់បងប្អូនគ្នាសម្រាប់ឈុតថ្ម2គឺយើងលក់ត្រឹមតែ35ដុល្លារតែប៉ុណ្ណោះបាទ accessory របស់វាវាមានស្លាបសកួរចំនួន2គូមានខ្សែសាកមានទូលវីសបាទមានកាបូបរបស់វាមានប្រអប់របស់វាមានសភៅណែនាំនៅក្នុងនោះផងដែរបាទហើយសម្រាប់ថ្មមួយគ្រាប់អានេះគឺជាថ្មមួយដែលខ្ញុំបានបញ្ចូលពេញហើយខ្ញុំបានធ្វើការ testing ផ្ទាល់តែម្ដងបាទខ្ញុំចង់ដឹងថាតើថ្មមួយគ្រាប់យើងអាចលេងបានប្រមាណបាទរាប់ចាប់តាំងពីយើងបើកដ្រូនរហូតដល់យើងបង្ហោះដ្រូនហើយវីដេអូនេះអាចនឹងឆ្លើយតបជាមួយនឹងបងបងឬជាបងប្អូនអរគ្នាថាតើនៅពេលដែលដ្រូនអស់ថ្មវាធ្លាក់ក្ដុកតែម្ដងឬក៏វាចុះចតសន្សំសន្សំរហូតដល់ដីខ្លួនវាអញ្ចឹងសម្រាប់បងបងឬក៏បងប្អូនដែលចង់ដឹងគឺសូមបងប្អូនអរគ្នាមើលវីដេអូនេះឲ្យចប់បាននឹងដឹងថានៅពេលដែលដ្រូនអស់ថ្មវាធ្វើយ៉ាងម៉េចវាធ្លាក់ក្ដុកខ្លួនវាឬក៏វាចុះចតដោយសន្សំសន្សំរហូតដល់ដីបាទអញ្ចឹងសម្រាប់វីដេអូនេះគឺយើងធ្វើតេស្តអឺជាលទ្ធផលគឺចិត្តលេងបាន79នាទីមានថា8.25នាទីបាទ8.25នាទីអញ្ចឹង79នាទីដែរសម្រាប់ថ្មមួយគ្រាប់បងប្អូនគ្នាបាទហើយសម្រាប់ត្រូនដែលយើងយកទៅរៀនលេងរៀនប្រើជាទូទៅគឺអឺយើងលេងបានចិត្ត10នាទីហ្នឹងយើងអាចចាត់ទុកថាជាត្រូនឬក៏ជាថ្មត្រូនដែលមានគុណភាពហើយបងប្អូនគ្នាបាទខ្លាចថាយើងលេងបាន1នាទី2នាទីអស់ថ្មអាហ្នឹងមានន័យថាថ្មហ្នឹងវាអាចអឺខូចគុណភាពបាទវាអាចខូចគុណភាពឬក៏វាអាចថាវាចិត្តខូចចឹងណាបងប្អូនគ្នាបាទសម្រាប់បងប្អូនដែលយកដ្រូនគ្រប់ប្រភេទទាំងអស់បើសិនណាជាយកទៅហើយថ្មនឹងលេងបានតែ1នាទីបាទឬក៏2នាទីអញ្ចឹងមានន័យថាថ្មនឹងវាចង់ខូចគុណភាពហើយហើយឲ្យមែនទែនទៅសម្រាប់ថ្មចិត្តខូចគុណភាពឬមិនខូចគុណភាពអ្នកលក់អត់ដឹងទេបងប្អូនទាំងគ្នាបាទពីព្រោះអ្នកលក់គឺទទួលបានពីថ្មហ្នឹងស៊ីនថ្មីពីខាងអឺបាយមាន supplier នៅចិនដូចគ្នាបាទអញ្ចឹងមានន័យថាគឺយើងអត់ដឹងថាថ្មហ្នឹងនៅគុណភាពប្រមាណនៃប្រមាណនេះយើងអត់មានអីបោះនិយាយឲ្យមែនទែនទៅបាទប៉ុន្តែគ្រាន់តែយើងដឹងថាមុននឹងដាក់ជូនដល់បងប្អូនទាំងគ្នាគឺខ្ញុំធ្វើការ testing ជូនដល់បងប្អូនដល់គ្នា test ទី1គឺថាតើត្រូត្រូនឹងថ្មហ្នឹងគឺវានៅមានភ្លើងអត់ទី1ទី2តើថ្មត្រូនវាប៉ោងខ្លាំងអត់បើសិនជាប៉ោងខ្លាំងប្រកាសណាស់គឺយើងអត់ដាក់ជូនដល់បងប្អូនដល់គ្នាទេយើងអាចចាត់ទុកថាទុកថ្មដែលប៉ោងខ្លាំងហ្នឹងតែអាចលេងកើតហ្នឹងជូនដល់បងប្អូនដល់គ្នាវិញបាទយើងជូនដល់បងប្អូនដល់គ្នាវិញបាទហើយបន្តមកទៀតយើងយកថ្មយកទៅសាកជូនដល់បងប្អូនគ្នាសួរថាតើថ្មដែលនេះនឹងវាសាកចូលអត់ជាធម្មតាបងប្អូនគ្នាប្រសិនបើថ្មត្រូនដែលខូចពីនាយមកតែម្ដងនៅពេលដែលយើងយកថ្មនឹងយកទៅសាកគឺសាកអត់ចូលទេទោះបីយើងសាកដូរអឺឆ្នាំងសាកឬក៏ដូរខ្សែសាកល្អឬមិនល្អយ៉ាងណាក៏ដោយក៏នៅតែអត់ចូលដែរដោយសារតែថ្មនោះវាខូចមកពីនាយរួចទៅហើយបងប្អូនគ្នាអញ្ចឹងមានន័យថាខ្ញុំតែងតែធ្វើការ testing របៀបហ្នឹងជូនដល់បងប្អូនគ្នាដើម្បីធានាថាអីវ៉ាន់ចេញទៅពីដៃរបស់ខ្ញុំគឺបងប្អូនទាំងគ្នាអាចប្រើបានបាទអាចប្រើបានហើយបងប្អូនមួយចំនួនក៏តែងតែសួរថាត្រូនតម្លៃរៀនលេងដំបងដំបងដែលមិនមាន GPS បាទប៉ុន្តែវាមានភាពទំនើបបែបហ្នឹងនេះអាចមានថ្មណាលេងដល់កន្លះម៉ោង1ម៉ោងអីអត់បាទហើយអាចហោះបានកន្លះគីឡូឬ1គីឡូ អត់អញ្ចឹងណាបាទអញ្ចឹងក៏ចង់ឆ្លើយតបជាមួយនឹងបងប្អូនអរគ្នាថាប្រហែលជាមិនមានថ្ម drone ណាដែលអាចលេងដល់1ម៉ោងទេទោះបីជាពពួក drone ដែល professional drone ដែលតម្លៃរាប់ពាន់ក៏ដោយក៏អត់ដល់លេងបាន1ម៉ោងដែរបាទប្រឹងអស់45នាទីគឺប្រឹងហើយអានឹងយើងអាចចាត់ទុកថាជា professional drone ដែលវាហោះបាន10គីឡូ20គីឡូបាទវាអាចលេងបាន40នាទីប៉ុន្តែសម្រាប់ drone យើងដែលយើងយកទៅរៀនលេងហើយអាចថតបានមាន sensor ការពារបុកប៉ះហើយលេងបានជិត10នាទីឬក៏10នាទីអីនេះយើងចាត់ទុកថាជាប្រភេទ drone ដែលថ្មអាចយកទៅប្រើប្រាស់បានបាទដោយសារអីពពួក drone នេះគឺជាពពួក drone ដែលយើងរៀនលេងបងប្អូនទាំងនេះរៀនលេងហើយការរៀនលេងហ្នឹងគឺក៏លេងហ្នឹងគឺហោះអត់បានឆ្ងាយដែរហើយបានបងប្អូនមួយចំនួនក៏សួរថាបងអា drone តម្លៃត្រឹម25ឬក៏30 35រៀលអីតិចតួចនេះតើវាអាចហោះកម្ពស់បាន100ម៉ែត្រអត់ចម្ងាយបាន5 600ម៉ែត្រអត់អត់បានទេបងប្អូនគ្នាក៏ចង់បញ្ជាក់ជូនបងប្អូនទាំងអស់គ្នាអញ្ចឹងមានថាគឺយើងលេងបាននៅក្នុងរយៈកម្ពស់អាចក្រោម20ម៉ែត្រឬក៏30ម៉ែត្រតាមអាកាសធាតុផងដែរបើសិនណាជាអាកាសធាតុនឹងក្តៅពេកអាកាសធាតុនឹងខ្យល់ពេកឬក៏អាកាសធាតុនឹងមិនអំណោយផលគឺបងប្អូនអត់ត្រូវការយកដ្រូនទៅលេងទេបាទហើយនេះហើយចម្ងាយក៏ដូចគ្នាដែរគ្រប់ដ្រូនដែលមិនមាន GPS ហោះអត់លើសពី100ម៉ែត្រទេបងប្អូនគ្នាហោះចម្ងាយអត់លើសពី100ម៉ែត្រទេហើយអានឹងខ្ញុំតែងតែធ្វើវីដេអូជម្រាបជូនដល់បងប្អូនទាំងគ្នាជារឿយរឿយបាទជារឿយរឿយហើយនេះបងប្អូនទាំងគ្នា drone របស់យើងនេះឃើញញាក់ភ្លើងភ្លឹបផ្លិតផ្លែតហ្នឹងហើយប៉ុន្តែយើងអាចលេងបានក្រោយពេលដែលវាញាក់ភ្លើងសញ្ញាបញ្ជាក់ឬក៏បង្ហាញនៅលើតេ remote control លោតទឺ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 បែបហ្នឹងហើយ drone របស់យើងហ្នឹងក៏យើងអាចបញ្ជាប្រហែលខ្ទង់2នាទីជាងដែរអញ្ចឹងសរុបទៅគឺ drone របស់យើងអាចលេងបានខ្ទង់8នាទីជាងបាទ79នាទីអញ្ចឹងថ្មរបស់យើងសម្រាប់ drone ដែលយើងយកទៅរៀនលេងរៀនប្រើលេងបានប៉ុណ្ណឹងអានឹងយើងចាត់ទុកថាជា drone ដែលមានគុណភាពល្អហើយបាទមានគុណភាពល្អហើយមកក្នុងក្របខ័ណ្ឌដែលបងប្អូនទាំងគ្នាយកទៅលេងទៅហើយវាលេងថ្មលេងបានតែ1នាទីអានឹងប្រកាសថាថ្មហ្នឹងគឺខូចហើយបាទឬក៏ថ្មហ្នឹងវាបាត់បង់នៅគុណភាពនៃថ្មហើយបាទអញ្ចឹងគឺជំរើសគឺយើងអាចទិញថ្មថែមឬក៏យើងអាចឆៀកប្រាប់ទៅអ្នកលក់ទៅប៉ុន្តែបើថ្មហ្នឹងអាចថាលេងបាន4នាទីជាងឬ5នាទីOK អាហ្នឹងយើងអាចថាល្មមមកលេងដែរប៉ុន្តែក៏យើងចាត់ទុកថាថ្មហ្នឹងវាធ្លាក់គុណភាពដែរបាទប៉ុន្តែយើងគួរតែមានការយោគយល់ដែរដោយសារតែ drone របស់យើងក៏អ្នកលក់ក៏លក់ជូនដល់បងប្អូនគ្នាធូរដែរបាទអញ្ចឹងក៏យើងត្រូវតែយើងយោគយល់អ្នកលក់ដែរអញ្ចឹងវាអត់អាចរបស់មួយនោះវា complete 100%វា the best បានទេបាទវាអត់អាច the best បានទេប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំព្យាយាមផ្ដល់ជូននៅអ្វីដែលជាភាពល្អប្រណិតជូនដល់បងប្អូនគ្នាគឺការ testing ដោយយកចិត្តទុកដាក់ជាទីបំផុតបាទអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្្នឹងនេះបងប្អូនគ្នាឃើញនៅពេលធ្លាក់គឺបែបហ្នឹង។